ខ្លាំងហើយខ្លាំងហើយខ្ញុំយកអានោះយកគេអង្គបើលោះហើយឡងចុះឲ្យទឹកបាញ់កាប់លុយតែអត់ហែលមិនអាចចេះហែលទឹកហ្នឹងអូចប់បាត់អញឲ្យហែលទៅឡងគេបាញ់កាប់លុយសំសាច់អាចថាមែនមែនណាហ្នឹងហើយពូម៉ាក់ជួយហងកំតាន់នេះមកបញ្ចូលលុយតាមរយៈស្មាក់លុយអេបវិញដឹងហ៎ចាប់ពីថ្ងៃទី1ដល់ថ្ងៃទី30ខែមេសាយើងគ្រាន់តែបញ្ចូលលុយទូរស័ព្ទតាមរយៈស្មាក់លុយអេបអ្នកនឹងទទួលបានមកវិញ 10% ភ្លាមភ្លាមនៅក្នុងគណនីស្មាក់លុយរបស់អ្នកបញ្ចូលលុយតាមស្មាក់លុយអេបហើយសិនអូយយ៉ាងទៅមកវិញអឺអឡូពូម៉ាអពុកម៉ាក់មកជួយអញផងអញងប់ឡើយហើយពុកម៉ាក់អញណាណាអញទៅជួយបាច់មកជួយអញងប់ហើយអើយអញថាងប់ងប់មែនណាShit, man, run away, hey.